ចាលោកនិងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបកស្រាយក្នុងខ្សែអត្តសម្លេងការប្រជុំថ្ងៃទី16ខែវិច្ឆិកាថាលោកមិនអាចចាត់តំណែងដើម្បីចូលរួមកិច្ចប្រជុំកំពូលនៃក្រុមប្រទេសសេដ្ឋកិច្ចធំៗទាំង20ឬហៅកាត់ថា G20 នៅឯប្រទេសឥណ្ឌូនេស៊ីបានឡើយព្រោះថាកម្ពុជាមិនមែនជាសមាជិកក្រុមប្រទេស G20 លោកបញ្ជាក់ថាកម្រងចូលរួមរបស់លោកនោះគឺក្នុងឋានៈជាប្រធានអាស៊ានតបតាមការអញ្ជើញរបស់ប្រទេសឥណ្ឌូនេស៊ីដែលជាម្ចាស់ផ្ទះ ដើម្បីគ្នាការប្រព្រឹត្តទៅបានល្អនៅក្នុងការប្រជុំនៅឥណ្ឌូនេស៊ីកម្ពុជាបានធ្វើការសម្របសម្រួលជាមួយឥណ្ឌូនេស៊ីតែបានទទួលអនុញ្ញាតជាប្រធានអាស៊ានរួចហើយនោះគឺគ្រប់គ្រងការងារជាប្រធានអាស៊ានតែម្ដងយើងគ្មានសិទ្ធិតែងតាំងតំណាងពីកម្ពុជានោះទេព្រោះយើងមិនមែនជាសមាជិកសេមភីគឺគេអញ្ជើញប្រធានអាស៊ាន គឺនាយករដ្ឋមន្ត្រីហ៊ុនសែនការលើកឡើងរបស់លោកហ៊ុនសែនដូច្នោះដោយសារតែលោកខកខានចូលរួមកិច្ចប្រជុំកម្ពុជា20កាលពីថ្ងៃទី15និង16ខែវិច្ឆិកាដោយសារតែលោកបានប្រកាសថាបានឆ្លងជំងឺកូវីដ-19លោកបានដឹកនាំគណៈប្រតិភូត្រឡប់មកកម្ពុជាវិញក្រោយតែដល់ប្រទេសឥណ្ឌូនេស៊ីកាលពីថ្ងៃទី15ខែវិច្ឆិកា ក្រៅពីបានខកខានកិច្ចប្រជុំកំពូល G20ហើយលោកហ៊ុនសែនក៏មិនអាចចូលរួមក្នុងកិច្ចប្រជុំស្តីពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនៅតំបន់អាស៊ីប៉ាស៊ីហ្វិកហៅកាត់ថា APEC ដែលគ្រោងធ្វើនៅប្រទេសថៃចាប់ពីថ្ងៃទី17ដល់ថ្ងៃទី18ខែវិច្ឆិកាបាននោះដែរលោកបកស្រាយថាកិច្ចប្រជុំនេះគេអញ្ជើញលោកឲ្យចូលរួមក្នុងឋានៈជាប្រធានប្រដូវអាស៊ានដូចជាករណីកិច្ចប្រជុំ G20 ដែរដូច្នេះលោកគ្មានសិទ្ធិចាត់តំណាងឲ្យទៅចូលរួមបានឡើយការចេញមុខបកស្រាយរបស់លោកហ៊ុនសែនគឺក្រោយដល់ពេលមានសាធារណជនមួយចំនួនបានចោទសួរអំពីមូលហេតុដែលលោកវិលមកកម្ពុជាវិញដោយមិនបានទុកតំណាងចូលរួមកិច្ចប្រជុំ G20 នឹងអាប៉ិចតាក់ទងបញ្ហាសុខភាពវិញលោកហ៊ុនសែនបានដឹងថាលោកមានអាការៈធម្មតាគឺមិនមានអ្វីប្រែប្រួលនោះឡើយទោះបីជាលោកឆ្លងជំងឺ COVID-19 ក៏ដោយ លោកដានៀងកញ្ញាជាទីមេត្រីអ្នកជំនាញភូមិសាស្ត្រនយោបាយនិងអ្នកវិភាគលើកឡើងថាការឆ្លើយតបរបស់ចិននិងកម្ពុជាក្នុងរឿងធ្វើទំនើបកម្មកំពង់ផែរៀមនិងនៅតែមិនអាចធ្វើឲ្យភាគីសហរដ្ឋអាមេរិកទុកចិត្តបានឡើយផ្ទុយទៅវិញពួកគេថាបញ្ហាសង្ស័យពីរឿងវត្តមានកងទ័ពចិននៅកំពង់ផែរៀមនិងការដែលចិនអាចបំផ្លាញកំពង់ផែរៀមទៅជាមូលដ្ឋានទ័ពរបស់ខ្លួននិងរឹតតែតានតឹងឡើងរវាងភាគីអាមេរិកនិងចិនហើយដែរកម្ពុជាម
ជាទីមេត្រីវិទ្យុអេស៊ីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅចាប់ពីព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លីប្រាំបួនពាន់បីរយកៅសិបគីឡូហឺតស្មើនឹងកម្ពស់30មេត្រនិង11,350គីឡូហឺតស្មើនឹងកម្ពស់25ម៉ែត្រ จากสำหรับปียุบจะเป็นมองพรหมปีกันละดำมองพรหมปีกันละคือตามระยะระดับธนาคารคลีประมวลปอนใบร้อยเก้าสิบกิโลเฮิรตซ์สมานนั่งกับปัวสามสิบแปดหมื่นเหมือนพรหมปอนมาร้อยห้าสิบกิโลเฮิรตซ์สมานนั่งกับปัวมาไพ่แมทนั่งเหมือนพรหมปอนประมาณร้อยแปดสิบกิโลเฮิรตซ์สมานนั่งกับปัวมาไพ่แมทจากส้มออกกุล จารุนันยินจิตติเมตรัยมันตรัยกันดับปะประช่างเหลือกลางท่าหลกหุ่นแซนบ้านดักน้อมประเทศแบบจีเซ่แหล่งได้ขนมระยะเปรย์ปรำชั้นนำจงกร่อยนี้ได้บ้านบังก้อตกหลุมบ้านดับเจียบรัดเจียบบรรโตบรรตอบปฏิกรรมระบบมันตรัยปะประช่างแบบนี้เทวีล่างขนมออกการควบปรำชั้นนำในการรมเลี้ยกันดับปะสังครูจีดให้ได้กันดับปะประช่างมวยนี้ จัดตกท่ากัมพูชาบันทะโจลขนมกันดับได้รบมอจนปลายกาแต่งสรงจารุตินสาคารยาริกาปอนเดเมียนีมันตรีกนับป้าประชังเลือกลางทาหรือเปล่าพรำชนำกันล้อมหมดนี้รัฐบาลโลฮอนซานเนตตาบันตอปงเรื่องอำนาจปลายกา
ប្រកាន់បពួកគៀបសង្កត់អ្នកសារព័ត៌មានឯករាជ្យបិទសិទ្ធិសេរីភាពមូលដ្ឋានបរដ្ឋរំលោភសិទ្ធិមនុស្សចាប់ខ្លួនសកម្មជននយោបាយនិងសកម្មជនសង្គមដាក់គុកឥតឈប់ឈរមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដែលរងការធ្វើទុកបុកម្នេញផ្នែកនយោបាយដែលភៀសខ្លួនទៅរស់នៅសហរដ្ឋអាមេរិកលោកអ៊ំសំអាតបានដឹងថាទោះបីជារបបលហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិរយៈពេល5ឆ្នាំមកហើយក្តីប៉ុន្តែសម្រាប់ជនប
ពីរដងការបង្ក្រាបពីកងកម្លាំងលោហ៊ុនសែនយានាក្តីលោកអ៊ំសំអានលើកឡើងបន្តថាហេតុផលសំខាន់ដែលលោហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិដោយសារតែលោកមើលឃើញថាគណៈបកប្រឆាំងដ៏ធំមួយនេះអាចជាឆ្អឹងទ្រទ្រង់ដល់ការក្រាញអំណាចនិងផែនការផ្ទេរអំណាចតកូនចៅរបស់លោហ៊ុនសែន បន្ទាប់ពីការរំលាយគណៈបកសង្គ្រោះជាតិនั้นគឺលោកហ៊ុនសែនចង់កាន់អំណាចផ្ដាច់ការតវងតកូលដោយដៅក្រេទាំងជើងតែបើគឺការដឹកនាំប្រទេសហ្នឹងមានការបោះឆ្នោតដែរក៏ប៉ុន្តែការបោះឆ្នោតហ្នឹងគឺជាការបោះឆ្នោតក្រាន់តែបង្គ្រប់កិច្ចការបោះឆ្នោតខ្លាំងៗមិនមានជាការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ដែលមានការចូលរួមពីគណៈបកប្រឆាំងដ៏ធំដែលអាចប្រគល់ប្រជែងយកឈ្នះទៅលើគណៈបកប្រជាជនបានទេថ្ងៃទី 6 ឆ្នាំដោយតឡាការកម្ពុជានៅរបបលហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី 6 ខែឆ្នាំ2017តាមបំណងរបស់លហ៊ុនសែនតឡាការក៏ចោទប្រកាន់ប្រធានគណៈបកសង្គ្រោះជាតិកលុកតាន់សខាតឡាការកម្ពុជាហាមឃាត់សិទ្ធិធ្វើនយោបាយរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិចំនួន115នាក់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំដែរក្រោយពីការរំលាយប្រជាធិបតេយ្យមករដ្ឋាភិបាលលហ៊ុនសែនក៏មិនខ្លាចញញើតក្នុងការបង្
ដែលបានដឹកនាំប្រទេសកាន់តែក្តោបក្តាប់អំណាចពេញដៃនិងដឹកនាំប្រទេសកាន់តែផ្ដាច់ការនៅក្នុងការបង្ក្រាបសម្លេងប្រឆាំងរដ្ឋបាលសិទ្ធិសេរីភាពប្រជាពលរដ្ឋសកម្មជនសង្គមនិងស្ថាប័នសាព័ត៌មានអន្តរជាតិដើមតើតើនៅរឿងនេះ แน่นอนเปียกนาปะประยุจันกัมพูชีหลอกสร้างอิสานอ้างอ่างถ่ากัมพูชีมีประเทศทับไตหนึ่งสั้นแต่เพียบหากกัมพูชีก็มีวิบัติโยบายจอบแกงได้ดั่มไรอาร์ทับพิบาลจอจ้าดอสไลวิบัติโยบายหนึ่งสตาร์ประเทศทับไตลังวิญญาณได้ดูเช่นหายคือการรุมเลียตุกคูประมาณชั่นนำกับเราการรุมเลียแต่กะปะประชังคือเราจะลากากระปูกัมพูชีได้มีสารในการสถาบันหนึ่งบัดเพลตอว่าโดยเช่นขมิ้นสังคมทารุลังวิญญาณ ตัวใบประมาณชั่นนำกับเราจะมุกเทียนกับเราคืออันเป็นรูปลังวิญญาณขาดนะรูปใบจีนนี่นอมเปียกนาปะก็นำไหนปรังปรายทลายกาเปียร์ไทยพิบาลอมปีกาบัดบังปิสถานเพียบในการแถลงเจ้าหน้าที่ประเทศทับไตหนึ่งก้ารุมโลบเซมโนบ้านในกระดิ้งก็สะกมเชียนอ่อนระเจียดแต่งแต่วีดำไรท้ากัมพูชีขมิ้นกากรบสถิมโนทำตรึสลับตามรัฐธรรมนูญหนุ่ยรัฐบาลโลหิตสันแต่ละใจในจำนวนการบังกราบอย่างเตียงตัว หนึ่งมิ้นและคณะเชี่ยประปอนแต่เลือกกรมสกามจนคณะป้าประชังสกามจนสังคมมันใช้สังคมเสบิลปรอดปราศรประมดดมได้สันติวิถีหนึ่งก้าบังกราบและซาปอร์มิ้นได้มันจำนวนจมวยหนึ่งรัฐบาลจะดามการบังกราบนี้รัฐบาลกัมพูชีก็ร้องต้นกรรมเชี่ยบรรทออบรรทอบประปอนอันกรุปปุนตูเตเชียสเพียร์บาร์มริกบันทอดสปอร์ลเพียบการปิดชั้นปีปอมอภัยกันลองตือหายหมดตัวเป็นนี้สารอเมริกก็มันตอนบรรทออายไว้ในลายตี จำนายอาประปอนอันกรุปปนกรมมกตมนิ่งจังอ๋อเลือกแรงจากวัดหรือห้ากัตหาอีเบเอก็เตรียมบ้านสาพีบรับกัดประดิษฐ์มาเผยเพื่อรายได้หัดพอลดาลกัมพูชีบรรทออตัวรองตันกรรมเศรษฐกิจแบบนี้โดยสร้างแต่กัมพูชีกล่อมกาดังนอมระบอลหลงแสนบ้านรุมโลบสตีมโนทุนทงโอเชียประปอนนึ่งรุมเลียประเทศทับไตในกัมพูชีแต่ต้องปิดชั้นน้ำมวยปอนประมุนร้อยเจ็ดสิบประมุนชิมวยหนึ่งลูกหนีก่อนลูกไซท่าเมย์ภูมิหนึ่งรัฐบาลคมตัดแสนสลบกำเรียง บ้านประมวลประวัติรูปอดัตติฮินกองดักชิงจุนเน้นเตรียมเตียประมวยร้อยดอลลาร์หรือสมาหนึ่งไซส์สมวยเมินเรียลขนมปัวรัดมาเนะกาปิคายโตลาดำใบโยตรุดกาไอกระซ้าสนาส้มประสังกุมกะกิปีกระซ่วงสังกุมกะกิลูกไซส์บรรทออท่าไอเลยนี้กรมการเงี้ยรุดกาไอกระซ้าเตรียมเตียปัวรัดบังประบันไทม์มันเนะมวยร้อยดอลลาร์บันไทม์เตียด
nhằm sản là bây giờ chúng khi ớt dây lấy tới lắc tới đó tới lông thêm nâng nè ai chẳng thích nhằm ớt lôi ớt ta nhằm đa cho ta thêm chạy chi hai tư chân bàn lặng lôi tớ chân bàn lôi á là cũng tư vô đá cái thác bạc nó tâm rạp rốt cả tư nê trào nó là cũng nói ai cho bà hai là chết nghề ớt ta sở rộp khung khuyên nó cho bà hai chết bàm rồi nhả nó thêm sở rộp tạc khung nhóm á sở điên khuyên nị đá អតីតទីហ៊ានកងដឹកជញ្ជូនលេខ250ហាសស្រុកកំរៀងម្នាក់ទៀតឲ្យដឹងថាអញ្ញាធរនិងលោកនីកនប្រាប់ឲ្យពួកគាត់ធ្វើប្រវត្តិរូបនិងបញ្ជាក់ទីលំនៅដែលមានការសហការជាប្រព័ន្ធជាមួយមេភូមិនិងមន្ត្រីនៅឃុំតាសែនលោកស្រីថាកន្លងមកលោកស្រីធ្លាប់ទៅសួរនៅរថការឯកសារស្នើសុំហើយពួកគេប្រាប់លោកស្រីថាប្រហែលជាត្រូវចំណាយប្រាក់បន្ថែមប្រមាណ300ដុល្លារទៀត ទើបមានការជួបសម្ភាសដើម្បីបញ្ជាក់ថាអាចជាប់ឬមិនជាប់ទទួលបានប្រាក់ឧបត្ថម្ភសង្គមកិច្ចលោកស្រីបន្តថាគ្រួសារលោកស្រីមានជីវភាពខ្វះខាតនិងបានខ្ចីប្រាក់ពីប្រជាពលរដ្ឋដើម្បីមានលទ្ធភាពដាក់ពាក្យស្នើសុំដោយពលរដ្ឋដទៃនៅក្នុងឃុំតាសែនលោកស្រីបារម្ភពីការបាត់បង់ប្រាក់តាមរយៈការបោកប្រាស់បើទោះបីជាមានអាជ្ញាធរដឹងឮក៏ដោយ បានប្រយោជន៍ឬថាអានប្រាក់ខែមកវិញថាធ្វើទៅបានទៅខាងលើទៅប្រាក់ខែគេឲ្យនៅយើងសុភាយើងអីទៀតនោះយើងបង់ម្ដងមរយម្ដងគេមរយទៀតថាអានឹងអត់ទាន់ចប់ទៀតនៅទាំងប្រមាណដងទៀតទេខ្ញុំអត់ដឹងគឺឯកសារតែម្ដងហើយគឺថាចូលបង់លុយតទៅមកឋានៈទៀតចឹងទៅថាមានក្រសួងខាងក្រៅវិធូក្រសួងគុំមកតិចក្រសួងវិជ្ជាកម្មកន្លែងបង់អត់ទេអស់200ហើយ អតីតទីហ៊ានកងដឹកជញ្ជូនអះអាងថាអញ្ញាធិបភូមិឃុំបានហៅប្រជាពលរដ្ឋដើម្បីទៅធ្វើឯកសាររត់ការនិងបានទទួលយកលុយពីពលរដ្ឋដោយលុយទាំងនោះត្រូវឲ្យទៅតាមរយៈប្រព័ន្ធទី3របស់លោកនីកនតាក់ទងរឿងនេះអភិបាលស្រុកកំរៀងលោកសុកដែនប្រាប់វិទ្យុអាស៊ីសេរីថាលោកបានទទួលព័ត៌មានពីករណីនេះនិងបានហាមមន្ត្រីកុំឲ្យពាក់ព័ន្ធនៅក្នុងរឿងនេះលោកបន្តថាពលរដ្ឋគ្រាន់តែមកបញ្ជាក់ឯកសារសិភើគ្រួសារ អត្តសញ្ញាណប័ណ្ណនិងសម្បត្តិកំណើតដែលអ្នករត់ការតម្រូវតែប៉ុណ្ណោះលោកថារដ្ឋាភិបាលពុំមានការណែនាំឲ្យធ្វើឯកសារស្នើសុំប្រាក់សង្គមកិច្ចនោះទេលោកសុកដែនបញ្ជាក់ថាលោកនៅមិនទាន់ដឹងច្បាស់ពីអ្នករត់ការឯកសារឲ្យពលរដ្ឋនោះទេហើយលោកថាលោកបានសាកសួរទៅផ្នែកពាក់ព័ន្ធខាងទីហ៊ានដែរតែពួកគេថាគ្មានការណែនាំពីថ្នាក់ជាតិនោះឡើយ ខ្ញុំបានរៀបការឲ្យឆ្នាក់លើខ្ញុំដែរតែហ្នឹងថាមានការណែនាំទេហើយយើងក៏មើលតាមដានមើលតើព័ត៌មានហ្នឹងគាត់អីដែរខាងគាត់ប្រមូលគាត់ប្រមូលយកទៅលើអីចឹងណាហើយដល់ខ្ញុំស៊ើបសួរព័ត៌មានទៅពាក់ព័ន្ធថាដើម្បីរៀបចំឈ្មោះឲ្យចូលទៅក្នុងស្ដីតកងនារីដឹកជូនគេមិនដឹងខ្ញុំមិនសូវដឹងដែរចឹងណាប៉ុន្តែការរដ្ឋាភិបាលអត់មានទេខ្ញុំអត់ទាន់បានដឹងទេតែថាមានទេប៉ុន្តែគាត់ថាខ្ញុំអត់ទាន់បានដ
ាលីកាដូប្រចាំនៅខេត្តបាត់ដំបងលោកអិនគង្ជិតលើកឡើងថាអញ្ញាធិការខេត្តបាត់ដំបងគួរបង្កើតក្រុមការងារចម្រុះមួយដែលមានសមាជិកចូលរួមពីស្នងការនគរបាលខេត្តកងរាជវុធហាត់ខេត្តមន្ត្រីសង្គមគិច្ចនិងប្រតិបត្តិការសឹករងខេត្តដើម្បីចុះស្រាវជ្រាវស៊ើបអង្កេតឲ្យទាន់ពេលវេលានិងចាប់ជនល្មើសមកផ្ដន្ទាទោសតាមច្បាប់លោកបន្តថារឿងនេះអាចជាការប្រព្រឹត្តអំពើពុករលួយដែលធ្វើឲ្យប្រជាពលរដ្ឋបាត់បង់ប្រាក់ច្រើនលោកថាពលរដ្ឋកំពុងជួបការលំបាកនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃហើយប្រាក់ជំពាក់គេក៏មានចំនួនច្រើនត្រូវដោះស្រាយលោកអិនគង្ជិតបន្ថែមថាប្រសិនបើពលរដ្ឋចាញ់បោកជនខិលខូចនោះជីវភាពរបស់ពួកគាត់កាន់តែដុនដាបដែលអាជ្ញាធរទាំងមូលដ្ឋាននិងថ្នាក់ជាតិត្រូវទទួលខុសត្រូវដោះស្រាយជូនពួកគាត់ការតម្រូវឲ្យពួកគាត់បង់ប្រាក់ថ្លៃរត់ការដោយច្រើននេះជាការដាក់បន្ទុកកាន់តែធ្ងន់ធ្ងរទៅលើបងប្អូនប្រជាពលរដ្ឋក្រីក្រជាពិសេសគឺអតីតយោធិនពិការចាស់ជរាដែលពួកគាត់បាត់បង់កម្លាំងពលកម្មហើយដែលយូរឆ្នាំមកហើយដែលរត់ត្រូវផ្ដល់គោលនយោបាយឧបត្ថម្ភរបបតោធននិវត្តរបស់គាត់នឹងទៅតាមច្បាប់នឹងអញ្ចឹងពេលនេះគាត់កំពុងតែជួបការលំបាកដោយពួកគាត់មានភាពក្រីក្រហើយការបង្កងបង្កើនផលរបស់គាត់ការរកប្រាក់ចំណូលរបស់គាត់នៅតំបន់ជ័យដែននឹងគឺពួកគាត់កំពុងជួបការលំបាកដោយសារផលស្រូវក៏មិនទាន់បានផលចំការដំណាំចំការក៏អត់ទាន់បានពលរដ្ឋនិងសង្គមស៊ីវិលទទូចដល់រដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធថាគួរចុះស្រាវជ្រាវដល់មូលដ្ឋានដោយបង្កើតក្រុមការងារដើម្បីជួយទៅដល់ពលរដ្ឋទាន់ពេលវេលាកុំឲ្យចាញ់បោកជនល្មើសតទៅទៀតពួកគាត់លើកឡើងថាអ្នករត់ការឯកសារប្រហែលជាមានការខុបខិតគ្នាជាមួយមន្ត្រីមានអំណាចទើបអាចបញ្ជាមន្ត្រីថ្នាក់ស្រុកនិងមេភូមិ
ឲ្យអនុវត្តការងារនេះជាប្រព័ន្ធបាននាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington ចូលនៅនិតិមេត្រីនៅខេត្តមណ្ឌលគិរីឥឡូវវិញភ្នំធម្មជាតិមួយកន្លែងដែលជាជំរកយ៉ាងសំខាន់របស់សត្វព្រៃនិងជាកន្លែងប្រតិបត្តិជំនឿសាសនារបស់ជនជាតិដើមភាគតិចភ្នំបន្តទទួលរងការឈូសឆាយព្រៃត្រង់ទីធំដើម្បីទន្ទ្រានយកដីធ្វើជាកម្មសិទ្ធិខុសច្បាប់ ជនជាតិដើមភាគតិចភ្នំរាប់រយគ្រួសារនៅភូមិឡាវការសង្កាត់សុខដុំក្រុងសែនមនោរមទាមទារឲ្យអាជ្ញាធរខេត្តមណ្ឌលគិរីស៊ើបអង្កេតករណីឈូសឆាយព្រៃនៅជុំវិញចង្កេះភ្នំនិងក្នុងភ្នំធម្មជាតិមួយកន្លែងដែលជាអត្តសញ្ញាណវប្បធម៌ភូមិកំណើតរបស់ពួកគាត់ជាយូរលង់មកហើយអ្នកភូមិចាត់ទុកសកម្មភាពឈូសឆាយព្រៃឈើត្រង់ទ្រាយធំនេះថាជាការបំផ្លាញអត្តសញ្ញាណវប្បធម៌របស់ជនជាតិដើមភាគតិចនិងជាការប្រមាថមើលងាយដល់
ប្រពន្ធសុអាស៊ីសេរីនៅថ្ងៃទី16វិច្ឆិកាថាក្រុមឈ្មួញដែលពួកលោកស្រីមិនស្គាល់ឈ្មោះបានយកគ្រឿងចាក់ឈូឆាយព្រៃនៅតាមចង្កេះភ្នំគម្របសះអស់ប្រមាណ10ហិកតានៅរយៈពេល3ខែចុងក្រោយនេះលោកស្រីបន្តថាព្រៃឈើនៅតំបន់នោះគឺជាជំរកសត្វព្រៃរួមមានទោចក្ងោកឆ្លូសនិងស្វាជាដើមកំពុងប្រឈមបាត់បង់ទីជំរក លោកស្រីចៅថាអាញាធរខេត្តមណ្ឌលគិរីនៅតែបណ្ដេតបណ្ដោយឲ្យក្រុមឈ្មួញបំផ្លាញធនធានធម្មជាតិដដែលៗដោយមិនខ្វល់ពីទុកវេទនារបស់ជនជាតិដើមភាគតិចនោះទេ ដោយសារកន្លែងនឹងវាព្រៃវាប៉ះពាល់លើសត្វផ្សេងៗនៅក្នុងនឹងសត្វស្នុកសត្វអីសត្វសត្វអាគេហៅជ្រុកព្រៃជ្រុកអីថាវាសត្វក៏ប្រភេទណាសំបីតែសងកក៏ប៉ះពាល់ដែរសត្វកងកសត្វអីហ្នឹងប៉ះពាល់នៅក្នុងហ្នឹងភ្នំគម្របសះឬហៅជាភាសាជនជាតិដើមភាគតិចភ្នំថាភ្នំឆ្មាឥតត្រុបស្ថិតនៅក្នុងភូមិឡាវកាសង្កាត់សុខដុំ គឺជាផ្នែកមួយនៃដែនជំរកសត្វព្រៃភ្នំព្រិចដែលគ្រប់គ្រងដោយក្រសួងបរិស្ថានអ្នកភូមិបញ្ជាក់ថាភ្នំនេះមានទឹកជ្រោះអមដោយដើមឈើធំធំប្រភេទសុក្រំឈើទៀលជ័រចុងនិងគគីរជាដើមដែលដុះនៅតាមជម្រាលភ្នំចង្កេះភ្នំនិងខ្នងភ្នំកំពុងទទួលរងការកាប់បំផ្លាញតំណាងសហគមន៍លោកស្រីភ្លឹកភិរមបារម្ភថាសត្វទុតព្រៃនិងកងោកដែលមាននៅសល់តិចទុតបំផុតដែលកំពុងរស់នៅតំបន់នោះកំពុងប្រឈមនឹងគ្រោះថ្នាក់ លោកស្រីបញ្ជាក់ថាថ្មីៗនេះពួកលោកស្រីបានចុះទៅដល់ទីតាំងឈូឆាយហើយប្រទះឃើញដើមឈើធំៗដែលជាកន្លែងសត្វទូចលោតលេងកំសាន្តត្រូវបានគេកាប់ផ្ដួលធ្វើអាជីវកម្មរីឯដើមឈើខ្លះទៀតវិញត្រូវបានគេដុតកំទេចចោលឲ្យក្លាយជាវាលរហោឋាន វត្តស៊ូអាស៊ីសេរីមិនអាចតាក់ទងសុំការបំភ្លឺរឿងនេះពីប្រធានមន្ទីរបរិស្ថានខេត្តមណ្ឌលគិរីលោកកែងសុភ័ក្រនិងអ្នកនាំពាក្យសាលាខេត្តមណ្ឌលគិរីលោកនាងវណ្ណបានលើឡើយទេនៅថ្ងៃទី16ខែវិច្ឆិកាដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលក៏ប៉ុន្តែចៅសង្កាត់រងសង្កាត់សុខដុំលោកពៅសុផាតប្រាប់វត្តស៊ូអាស៊ីសេរីថាអាញាធរពុំទាន់ទទួលបានដំណឹងស្ដីពីការឈូឆាយព្រៃឈើនៅតំបន់ភ្នំនេះនៅឡើយទេ លោកបដិសេធមិនឆ្លើយតបទៅនឹងសំណួរផ្សេងទៀតឡើយដោយអះអាងថាមេភូមិមិនបានរាយការណ៍មកអាញាធរឃុំខ្ញុំអត់បានរាយការណ៍ជូនទេបើចង់ដឹងការពិតខាងបងប្អូនជនជាតិដើមនឹងគាត់ចានតែគាត់និយាយមកវាកន្លែងណាកន្លែងណាអញ្ចឹងយើងឲ្យដឹងតែមិនអាចរាយការណ៍ទៅដល់ណាដល់ណីឯងនៅមូលដ្ឋានអត់ដឹងទេ ជុំវិញរឿងនេះមន្ត្រីសិទ្ធិមនុស្សនៃសមាគមអាតហុកប្រចាំនៅខេត្តមណ្ឌលគិរីលោកគ្រឿងតុលាយល់ឃើញថាអាជ្ញាធរខេត្តមណ្ឌលគិរីនៅតែប្រព្រឹត្តកំហុសដដែលដដែលដោយពុំបានការពារធនធានធម្មជាតិក្នុងដែនសមត្ថកិច្ចរបស់ខ្លួនស្របតាមច្បាប់នោះឡើយលោកជំរុញឲ្យអាជ្ញាធរខេត្តគួរតែដោះស្រាយរឿងនេះជាបន្ទាន់ដើម្បីសង្គ្រោះសត្វព្រៃនិងធនធានធម្មជាតិដែលបន្សល់ទុកចុងក្រោយ អញ្ចឹងខ្ញុំគិតថានេះជាកំហុសរបស់អាជ្ញាធរដែលគាត់ប្រហែសមិនយកចិត្តទុកដាក់បម្រើប្រជាពលរដ្ឋបាទអញ្ចឹងខ្ញុំគាត់ស្នើសុំថាឲ្យធ្វើម៉េចឲ្យអាជ្ញាធរមូលដ្ឋានហ្នឹងគាត់បម្រើការពារនិងបំពេញបន្ថែមជូនប្រជាពលរដ្ឋបានគ្រប់គ្រាន់
ប្រជាសហគមន៍ជនជាតិដើមភាគតិចភ្នំបន្ថែមថាពេលនេះសម្បត្តិធម្មជាតិរួមមានព្រៃភ្នំទឹកជ្រោះបឹងនិងអូរធម្មជាតិជាដើមនោះកំពុងស្ថិតនៅក្នុងភាពផុយស្រួយនៅឡើយដោយសារតែអាជ្ញាធរខេត្តមណ្ឌលគិរីអសមត្ថភាពការពារធនធានធម្មជាតិទាំងនោះឲ្យបានគង់វង្សប្រជាពលរដ្ឋចោទថា អាញាធរតែងតែលាក់បាំងព័ត៌មានស្ដីពីសកម្មភាពឈូឆាយដីព្រៃភ្នំដែលជាទីកន្លែងគោរពជំនឿនិងរោគអនុផលព្រៃឈើរបស់ជនជាតិដើមភាគតិចនេះតាំងពីបុរាណមកខ្ញុំយ៉ងច័ន្ទតារាវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងជាទីមេត្រីពីខេត្តកោះកុងឥឡូវវិញ មន្ត្រីសង្គមស៊ីវិលនិងប្រជាសហគមន៍នេសាទបន្តទាមទារឲ្យអាញាធរខេត្តនេះស៊ើបអង្កេតករណីឧកញ៉ាម្នាក់ រួមទាំងអ្នកពាក់ព័ន្ធដែលបានរំលោភយកដីព្រៃកោងកាងអស់ជាច្រើនហិតតាដើម្បីពុះដីលោធ្វើអាជីវកម្មពួកគាត់អះអាងថាអាជ្ញាធរមូលដ្ឋានខេត្តនេះនៅតែបាក់ដៃឲ្យបុគ្គលមានអំណាចឈូឆាយរំលោភយកដីព្រៃកោងកាងជាបន្តបន្ទាប់ចានេះគឺជាសក្តិរិការរបស់អ្នកស្រីសុជីវីជំនាញព័ត៌មាននេះព្រៃកោងកាងស្ថិតនៅចំណុចកំពង់ឡានភូមិបានទៀតឃុំដងពេញស្រុកស្រាំបិល កំពុងទទួលរងការឈូឆាយចាក់ដីលុបដើម្បីពុះដីលោលក់ដែលមានផ្នែកខ្លះធ្វើអាជីវកម្មបូមខ្សាច់នៅក្នុងតំបន់ព្រៃកោងកាងអស់ជាច្រើនហិតតាប្រជាសហគមន៍នេសាទនិងមន្ត្រីសង្គមស៊ីវិលសង្ស័យថាអាជ្ញាធរមូលដ្ឋានខ្លះខົບខិតគ្នាជាមួយអង្គការអង្គខៀងនិងក្រុមអ្នកមានអំណាចផ្សេងទៀតបំផ្លាញធនធានធម្មជាតិដ៏ធំធេងទាំងនេះមន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តកោះកុងលោកថោងច័ន្ទតារាប្រាប់វិទ្យុអាស៊ីសេរីថា ដីព្រៃកោងកាងស្ថិតនៅក្នុងឃុំដងពេងបន្តទទួលរងការឈូឆាយនិងចាក់ដីលុបដើម្បីពុះដីលោធ្វើអាជីវកម្មអស់ជាង10ហិកតានៅរយៈពេល6ខែចុងក្រោយនេះលោកថាក្រោយពីឈូឆាយដីព្រៃកោងកាងអស់ក្រុមឈ្មួញបានពុះដីលោលក់ដោយគ្មានអាជ្ញាធរណាស៊ើបអង្កេតឡើយរហូតមកដល់ពេលនេះរីឯដីព្រៃកោងកាងមកដល់ពេលនេះរីឯដីព្រៃកោងកាងដែលក្បែរនោះក៏កំពុងទទួលរងការឈូឆាយ ការទន្ទ្រានយកធ្វើកម្មសិទ្ធិអស់ជាបន្តបន្ទាប់ដែរវាមិនមានដំណាក់កាលដែលនៅត្រឹងនឹងទេអាសកម្មភាពរំលំពេនចាក់ដីកម្មផ្លានទៅតែបន្តនោះវាមានអាជ្ញាធរណាលីលវលឬតាមគាត់ឬតុបស្កាត់មានដំណាក់កាលតែនៅមកផ្នែកខាងនោះព្រៃកោងកាងរឹករើកម្មធំទៅធំទៅហើយបាទប្រជាសហគមន៍នេសាទខេត្តកោះកុងសង្កេតឃើញថាព្រៃកោងកាងនៅតំបន់នោះមានផ្នែកខ្លះត្រូវគេកាប់ទន្ទ្រានធ្វើជាទីតាំងបូមខ្សាច់លក់ជាច្រើនខែមកហើយ ពួកគាត់សង្ស័យថាអុកញ៉ាអឹងខៀងនិងក្រុមអ្នកមានអំណាចមួយចំនួនទៀតគឺជាមេខ្លោងបំផ្លាញជំរកត្រីពងកូនទាំងនេះប្រជាសហគមន៍នេសាទរស់នៅស្រុកស្រែអំបិលលោកអ៊ុយរុនឲ្យដឹងថាសកម្មភាពបំផ្លាញដីព្រៃកោងកាងកាន់តែរីកធំឡើងជារៀងរាល់ថ្ងៃដោយក្រុមអ្នកមានអំណាចនៅពីក្រោយខ្នងពុំមានអាជ្ញាធរណាអើពើនោះឡើយលោកអះអាងថាការបំផ្លាញនេះប៉ះពាល់ដល់ជំរកត្រីពងកូនសត្វស្លាប់ជីវៈសមុទ្រចម្រុះ នឹងជីវភាពប្រជាសហគមន៍ដោយសារតែបាត់បង់ទីកន្លែងនេសាទត្រីលក្ខណៈគ្រួសារទី1វាប៉ះពាល់ដល់ធនធានធម្មជាតិទី2វាប៉ះពាល់ដល់ផលប្រយោជន៍ជាប្រការរស់នៅការអាស្រ័យផលរបស់ជាប្រវត្តិវិទ្យុអាស៊ីសេរីនៅមិនទាន់អាចតាក់ទងសូមការបំភ្លឺជំវិញការចោទប្រកាន់នេះពីអង្គការអង្គខៀងបាននៅឡើយទេនៅថ្ងៃទី15ខែវិច្ឆិកាដោយទូរិស័ព្ទរបស់លោកមិនអាចតាក់ទងបានចំណែកអភិបាលខេត្តកោះកុងអ្នកស្រីមិថុនាភូថង នឹងប្រធានមន្ត្រីបរិស្ថានក៏មិនអាចសុំការបំភ្លឺបានដែរដោយទូរិស័ព្ទផៅចូលជាច្រើនដងតែគ្មានអ្នកលើកប្រជាសហគមន៍នៅមន្ត្រីអង្គការសង្គមស៊ីវិលស្ដីបន្ទោសអាជ្ញាធរខេត្តកោះកុងថាអសមត្ថភាពការពារទ្រព្យសម្បត្តិជាតិដោយបន្តបណ្ដែតបណ្ដោយឲ្យក្រុមអ្នកមានអំណាចឈូសឆាយទន្ទ្រាននិងកាប់ផ្ដួលព្រៃកោងកាងធ្វើជាសម្បត្តិបុគ្គលដោយគ្មានការអនុវត្តច្បាប់លោកថៅច័ន្ទរាបន្ថែមថាអាជ្ញាធរតែងតែរកលេសឆ្ល
ៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនមន្ត្រីសង្គមស៊ីវិលរូបនេះស៊ើបដឹងថាក្នុងខេត្តកោះកុងមានព្រៃកោងកាងជាច្រើនតំបន់ផ្សេងទៀតជាប្រភពសេដ្ឋកិច្ចយ៉ាងសំខាន់របស់អ្នកភូមិតាក់ទាញភ្ញៀវទេសចរក៏ទទួលរងការចាក់ដីលុបនិងទន្ទ្រានកាន់កាប់ធ្វើអាជីវកម្មដែររីឯអាជ្ញាធរគ្មានភាពច្បាស់លាស់អនុវត្តច្បាប់ឲ្យបានយូរអង្វែងនោះឡើយគឺនៅតែបណ្ដែតបណ្ដោយឲ្យបុគ្គលមានអំណាចបំពានច្បាប់ដដែលដដែល
đà là nhà sau hay mặt trời miền tây nước thì cục khất kia kia bọc quan này mùi tiết anh nhận mình một plan này mình đấy ra là nhà miền non ở địa phương rồi ra về thùng gì anh nhà sau thùng gì ai bắt tình miền nhà non khẻ này sẵn ấy thì mưa sai sao mà mình nhà cao sai thùng đất đi cho em nơi miền trung miền là bạn là mất cái là luôn là tầm loạn chẳng làm lúc thác còn lon tới anh nhà thôi còn tại đầm rớt ở chôn lầm mướt cài đầy chính thuốc cách sân giá từ tour squad cầm hó nâng đầm rớt lại làm cồn cao càng làng với ta còn nò trong nay anh nhà thôi bẹp bón đại khục khịch khnhiệt bọc lại sầm bạt chiết tay tay ruồi khốn cái chân bị ca từ tour khó tới phân nay phơi chập bạp nhưng nhóm sổ chỉ ví vật trụ a gì sẽ đấy Pirotini Washington lúc này nhưng chỉ tìm mệt đấy cầm làng mặt cách cầm phong sai chuyện nâng tam xoay rộng chập khốn nẹt tô bảy nẹt đại bàn lùi rộng chân bị bồn như kia khát rộng che can bị giúp ngày ti đập pram khai với chả cả cái hạ tầm qua Facebook rồi bớt non cả than nó có mal khát rộng che can bị ngày ti đập pram mỗi khai với chả cả bận chạy tha về rộng chân tăng bảy nẹt nu đại bàn lùi rộng chân pi bồn như kia rùm miên mùa trường sọp bách pram prey nâng nhiêu tổ lạ bản tài sản tất cả mặt ban mình chạy tham về đội chân tặng bày nhạn nú cho bẹp pon chơi môi nâng bắt làm mơ hào vay nổ lại và chuyện gì xảy ra mình toàn ai tạo toang non ca nó có má khát có che lúc ở đầm đầy tô ô sổ bồn ná bàn tế để xa tu được sập hải châu tràn đong tại miền nhạn lực bản tài sản non ca bồn lý khát có che bàn chun nằm đằng tha và sân bà phải chịu vào rót bàn khơi những squam mục nhà này nhẹ tô tặng bay nhẹ nu ai tẹt tương một lệ tu rửa sáp bàn toán sồn cài sập rầm pi bay rồi bẹt sập rầm bay sàm môi sàm mũi lúc đàn nhân cả nhà chỉ tìm một tay nhẹ chụp nên phu mà sàn nhộn mái nâng nhẹ bị phía lực lang thang cài trái top rồi bỏ chân nâng Campuchia khi nông rương thuê tổng đội bạc cam cầm phong phải riêm nâng nơi ta mình ăn thuê ao phía kia Sahara Amrit tục chất bản lại tùy từ vinh phụ kế thác bằng hà sáng say từ rương vật tầm miên còn tọa chân nơi cầm phong phải riêm nâng ca đặt chân anh bằng plan cầm phong phải riêm từ chia mua là thàn toa bỏ bọc luôn nâng rất là tàn tăng láng rồi viên phụ kế ám rết nâng chân hai đa Campuchia mình ai mơ rộng lông bàn lại chạp bởi tập thịnh Washington lục miền rất miên sự đây để cạp bước đá chung vinh bỏ tầm miên này rương ra sáng say vì vật tầm miên còn tọa chân nơi cầm phong phải riêm nâng ca đài chấn ai bầm lai cùng phụng phải ní tới chi mưu lật thàn con tòa nơi krap tế tí bì rồi bọc luôn bàn cạn mình lãng xa chết mấy sọc bề đại Campuchia cùng phụng riêng trong cách bà chung cùng phụ là diện bà thiên này thập đầy ẩm rịch luộc Joe Biden bàn lượng lãng bì cùng vào tiền ní nơi khăn chùm núp thuê phía kì đau cùng rau mùi mình thu lọp miền bì môn mốc chùm mùi luôn dù rằm trầy hồn sán ca bì thang ai tì đập bì khai về chà ca sọc bề đại lúc mà châu ruông cách bà chung cùng phụ là diện ở Campuchia bì thang ai cài mốc ភៀកគីចិនបានចេញមុខមកឆ្លើយតបតាមរយៈអ្នកនាំពាក្យក្រសួងការបរទេសរបស់ខ្លួនដោយអះអាងថាចិនជួយកម្ពុជាកែលម្អកំពង់ផែកងទ័ពជើងទឹករៀមនេះគឺជារឿងធម្មតានិងមិនដាក់គោលដៅប្រឆាំងភៀកគីទី3ណាមួយឡើយសាស្ថាបនិកវិទ្យាស្ថានប្រជាធិបតេយ្យកម្ពុជានិងជាអ្នកជំនាញភូមិសាស្ត្រនយោបាយបណ្ឌិតរោវណ្ណៈពន្យល់ប្រាប់វិទ្យុស៊ីស្រីថា ការបកស្រាយទាំងសំណាក់ពីភាគីចិននិងភាគីកម្ពុជាខ្លួនឯងមិនអាចធ្វើឲ្យសហរដ្ឋអាមេរិកទុកចិត្តបានឡើយខណៈរឿងនេះលោកថាពាក់ព័ន្ធទៅនឹងកត្តាភូមិសាស្ត្រនយោបាយនិងការប្រកួតប្រជែងអំណាចរវាងសហរដ្ឋអាមេរិកនិងប្រទេសចិននៅក្នុងតំបន់នេះសហរដ្ឋអាមេរិកមើលឃើញថាចិនគឺជាដៃគូប្រជែងឥទ្ធិពលនិងផលប្រយោជន៍របស់វិញសំខាន់នៅក្នុងតំបន់ចឹងវត្តមាននៃឥទ្ធិពលយោធារបស់ចិន ในขนมดับบอลนั้นเราประเทศเราดีเจียกาตุ่มเรียงของไทยตลอดตัวนี้ตลอดเผ่ายาวระบบนิสสปอนระบบนิสในกูยุทธศาสตร์ระบบอเมริกาเวจึงยีวิตายกูยุทธศาสตร์ระบบนิสในอาเซียนคือเวียดนามหนึ่งแถวจึงเวียดนามคือยีวิตายกูยุทธศาสตร์มาติสไอเบอร์เซนจะหลัดเพียบในวัตถุมีนโยธีระบบจันมีนแมนในขนมประเทศกัมพูชาวิจิกาตุ่มเรียงของไทยตลอดสันสกระบบดับบอลหรือก็ระบบในกูยุทธศาสตร์นั่ง រីឯអ្នកវិភានយោបាយអត់សំចៃមាត់ដែលបច្ចុប្បន្នកំពុងរស់នៅភៀកខ្លួននៅប្រទេសហ្វាំងឡង់ដើម្បីកិច្ចចិញ្ចឹមពីការតាមធ្វើទុកបុកម្នេញពីសំណាក់រដ្ឋាភិបាលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនគឺលោកកឹមសុខ
lúc mơ khơi thà ở rừng rào xa một riêng ní, nâng rất tâm yên ca bạch chôm mốc đạc nìa căn tạc lăng, rồi viên phía kỳ xã ra đàm rích, nâng phía kỳ chân. Bà tam lục cầm sốc, mũ là hẹn môi nụ, cứ đại xa tài nìa dạ bê trong khỏi ní, Campuchia ban chiến tới cho kỳ xã bạch bạch ca dô thiên năng xoan tạc sốc, chỉ chùm hó chùm mối bà tê chân. Hiệp cho bác loa môi nâu tròn thá, vì môn vọt tâm yên còn tọp chân, nếu lưu tức đây Campuchia có rõn đại chỉ ca sống xài thế. Bọn tay một đoàn bên này, rõt tháp bị bao chân, nâng rõt tháp bị bao lộ hôn xài. Rõ hốt tự đó, bỏ cách chia chồng họ. Ông tí ca cho cách bồn riêng xa hạ bật để bắt cá con tuộc này rõt tháp bị bao tiền bì để mà đoàn. Mình đài miễn bì môn màu tì. Miễn đây tha rõt tháp bị bao lộ hôn xài, nâng rõt tháp bị bao chân. Càng tay bằng hai chi chùm ho nâng si chùm râu. Nâu à quấy đã chia sạp vật đề bạc cá. Này còn tốt rõt tháp bị bao tiền bì. Campuchia nâng chân, nực nông đầm ná tu sạc kết plâu ca rà bò nè dô răm trái chân. Lúc lý khờ chiêng, một căn Campuchia nâng môn bêl kết bạch chùm cầm bú là diễn. Bàn cho kết bồn priêng chì tràn. Nực nông nú, phía khi tiền bí bàn ai kịp hiệp tha nâng bồn lươn có sang xạ cùng về sạ rùm, Campuchia chân. Đời sàn gia tha nâng prap ra hỏi ơ nâng sạc kết đà nông bồn, nâng dôn nâng ca nây ca plap đồ, nâng kết sạp ra đập bạc ca dô thí. Đời bằng cán tâm nè tâm nô rồi viên sạp bàn ca phía chết, nâng dô thí khúc cầm rạch nây bà tế tiền bí, tạm ra dạ kết sạp ra đập bạc ca chạy sạ đành, đôi chì ca bồn đô bần đál, nâng ca phức hát ở rùm khỉa, ca đol bạc ca dô thí. Bà cháy vị trí, xe và sốc hạ bí bál, logistic, nâng sẵn đại sốc về hút phía kỳ. Lô cơm sốc, mở khuyên thà các bác cá chi chùm hồ bài mỹ, xa ra đàm rích tùm nông chi mân ai tự tù dục bán nụ lòi. Hà ra thà bí bá chấn đơn thà khrom rồi bỏ lô khôn sáng, cùng bùng chọp ảnh tiết mân ai rước luôn ruột. Campuchia nâng xa thiên nạ rạp chân, bàn bà cà rạp thán cùng rung thư tùm nơ bà cam cùng bùng phai con tọp chương tật riêng, kà bị ngay tì bàm bấy khai mít thô nà. Cùng rung rồi dạp bêl bí chân nằm ní, cứ chìa chùm núi ách xâm nông rồi bỏ rát thạp bí bà chân đòl con tọp chương tất Campuchia. Cô bần tài tiền phía kỳ Campuchia, nâng tiền phía kỳ chân, bùm bàn liệt trở đàn ở đấng bí chùm nôn tất bạc chạy lẹ, nây chùm núi vô thiết này tì. Cùng rung ní, miễn đôi chìa ca sang sang rung chiêng chua chôn này vì, phải xâm chót, nâng sát đa khlôn chìa đàm, hãy trở bàn ăn vót đòi cớm hôn cớp cớm đòi ra đầm nà chân mối, chú mùa thà Metallurgical Group Corporation, đòi bàn cho cách bồn priên chú mùa rắc thà bì bàl Campuchia, tăng bì chân nằm bì bón đập ra mùi mộc. Nâng môn bế bà kà rà thà nì, xa bò rà mê nằm rích chú mùa The Washington Post, bàn sẵn xâm đầy môn trái chùm nín nây bà tê lưu khẳng lệch, một chọc xài thà bà tê chấn, cùng bông lùi sang sang mù lật thàn con tọp chương tực riêng, đòi xâm ngắt nơi Campuchia, xâm rạp bòm rá oi vi xài dô thi bà đạch mục. Đại lại, ká bì khai kạc đà chân nằm bì bòn đập rằm buồn, kà xài The Wall Street Journal, bàn tùm lít bò rà miên thà rát thà bì bà luôn dù rằm trời hôn sàn, bàn lùi chọc khách bòm priên chìa xâm ngắt, chì mối xa thiên nạ rạp chân, đã ảnh nhạt ỏi con tọp này bà tế ní, ai bà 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 cung bông phai con tọp chương tự riêng, đòi bà đạch mục, rồi hốt đò rà dạ bê xam sập chân nằm, hỏi khách bòm priên ní ai bàn tò riêng rốt đọp chân nằm ở đồn. Nè nông biệt plâu ca này kết bạch chung cầm bú là diện, lưu cung phục, kà bị thay tì đập bí khai vị trí cá. Bạn bỏ sài thà rôl ca bần dô rồi bỏ Campuchia, nâng ca ảnh nhát oi tờ mơ đòl tì tăng cầm bông phai riêm đòi bà tôl, xâm rạp phía kỳ ảm rích nâng bà tế bẹp bồn. Cô tài cục quán xâm rạp bà tế thẳng nú, vì đầm lái đau dô tệ thoát xâm rạp Campuchia. Dương mình đã miên ca lẹ bằng ý thị. Tạm bất tư dương anh nhát ơi xin anh bọn dù thiên bỏ xa rộn mấy tầng mơ tì tăng nông tử tiết. Xong bây tài sản thân tụt rồi bỏ bọt tế mô chùm nôn của bán anh nhát ơi tư mơ người tì tăng nông phong đài. Ủa tì hót đô chìa tụt rồi bỏ ô xì lì dựa đàm. Tạm bất rô chùm hiên là ngón ý cư mình thô lọc miên tế xâm rạp bà tế mô chùm nôn xây tiết. Vì bố ní cư chìa thấp bất tài dịp hiệp. Ai tôi chỉ nói dân sừng khâm tha đại cù rồi dân cục đo sạch chụp hiệp ở dân vinh đài tôi chỉ rằng ná KPP cầu long từ môn trái anh quan vô thi xã ra đầm rịch thọp lực lang tha Campuchia ban phía dưới bất bằng mình anh nhà đã khốn ai từ mơ ti tăng khúc còn lại nên mùa là tháng con tua chương tự riêng ban nội tề nét chấm niêm vị trí sàn vô bài bình định euro bản nạ vô tha rưỡi ra chấm rồng chấm rác nơi cầm bùng phai con tua chương tự riêng nì. Nâng mình nghĩ đặt sạch lời, đợi rạp nà Campuchia bằng hai đầm lạp hiếp bài sạch bếch sạch bèl.